ទេវតាអើយសូមប្រទានសក់វែងឲ្យខ្ញុំមួយមកបើមិនប្រទានទេសូមឲ្យតាបាញ់ខ្ញុំស្លាប់មកអន់ចិត្តអាណិតខ្លួនឯងណាស់វាមិនគួរណាសោះអត់មានសង្សារចង់មានសក់វែងអោអោសេដលងមត់សតើវាអែមយ៉ាងណាសក់វែងអូននៅទីណាអនាគតសង្សារប្តីអូនរងចាំនៅមិនស្ងប់អាសេះសោះឆ្លេះឆ្លាខឹងនឹងទេវតាអាណាទៅគូខ្ញុំក្រមុំឬមួយក៏មេម៉ាយកូនអ៊ីលួបាយឬក៏អ្នកលួលេចង់មានសក់វែងដូចគេកើតឬនៅទេអោម៉ាយស្នេហាយុទ្ធានិតណាស់និតខ្លួនឯងខ្លាំងកំសត់ម្លឹងម្លឹងមិនទាន់មានស្នេហាយុបដេកអោក្នុងសម័យថាសង្សារចង់ណាត់ព្រមលិខិតអង្គុយតុកចរចាមានសំណួរតវ៉ាឯណាទៅគូខ្ញុំខូចចិត្តចង់ទៅយំឯណាគូខ្ញុំដេកក៏មិនឃើញសងសាមួយការថ្លៃក៏ដោយក៏ខ្ញុំហ៊ានដែរបើសិនជាត្រូវរើចិត្តបងផ្ដាច់លុយប្រឹបចូលសួរដល់ម៉ែចង់ណាស់ស្គាល់រសជាតិស្នេហ៍សក់វែងដឹងទេថាបងរងចាំខ្លួនឯងណាស់វាមិនគួរណាសោះអត់មានសង្សារចង់មានសក់វែងអោអោសេដលងមត់សតើវាអែមយ៉ាងណាសក់វែងអូននៅទីណាអនាគតសង្សារប្តីអូនរងចាំនៅមិនស្ងប់អាសេះសោះឆ្លេះឆ្លាខឹងនឹងទេវតាឯណាទៅគូខ្ញុំក្រមុំឬមួយក៏មេម៉ាយកូនអ៊ីលួបាយឬក៏អ្នកលួលេចង់មានសក់វែងដូចគេខ្លួនឯងខ្លាំងកំសត់ម្លឹងម្លឹងមិនទាន់មានស្នេហាយុបដេកអោក្នុងសម័យថាសង្សារចង់ណាត់ព្រមលិខិតអង្គុយតុកចរចាមានសំណួរតវ៉ាឯណាទៅគូខ្ញុំខូចចិត្តចង់ទៅយំឯណាគូខ្ញុំដេកក៏មិនឃើញចង់បងរំលួសង្សារមួយការថ្លៃក៏ដោយក៏ខ្ញុំហ៊ានដែរបើសិនជាត្រូវរើចិត្តបងផ្ដាច់លុយប្រឹបចូលសួរដល់ម៉ែចង់ណាស់ស្គាល់រសជាតិស្នេហ៍ថាបងរងចាហេយអីអាដាណាលេងនោះហេថៃលុបលុបមកស្អីវិញចោលទៅតាមអីដល់ហ្នឹងអ
កសោះមិនថាបានហើយលើអត់ទៀតអា3នាក់នឹងសោះឯងស្មើបានសក់វែងមួយគេឥឡូវអត់ទៀតគិតតែអណិតណាស់អណិតខ្លួនឯងខ្លាំងកំសត់ម្លឹងមិនទាន់មានស្នេហាជុកដេកអោបក្នុងសម័យថាសង្សារចង់ណាត់ព្រមលិខិតអង្គុយតុកចោចាមានសំណួរតវ៉ាឯណាទៅគូខ្ញុំខូចិត្តចង់ទៅយំឯណាគូខ្ញុំដេកក៏មិនឃើញចង់បងរំលួសង្សារមួយការថ្លៃក៏ដោយក៏ខ្ញុំហ៊ានដែរបើសិនជាត្រូវរើចិត្តបងផ្ដាច់លុយប្រាប់ចោសួរដល់ម៉ែចង់ណាស់ស្គាល់រសជាតិស្នេហ៍សក់វែងដឹងទេថាបងរងចាGoal Production